បាទ យើងដាក់ស្រាល គេដាក់បន្ធ្ងន់ បាទ ដតគេធ្ងន់ បើផ្លោះស្នៀតចំបច្ចេកទេសខ្លួនឯងតិច រៀងគៀបបងប្អូន គៀបបន្តិច ដើរចូលអៀងឡៃ វាយឆ្វេង វាយលើមិនត្រូវ វាយក្រោម មួយជើងស្ដាំ មើលអស់ប្រហែលទេតទៅទៀត បាទ ចលនាស្វាហាប់ ចលោដៃឆ្វេង ទាត់ជើងស្ដាំក្រោម បោះជង្គង់ខៀវសង ជង្គង់ស្ដាំក្រោម បាទ អៀងឡៃសូបពីក្រោម គួជើងអត់ត្រូវ បាទ អ្នកវាយមិនសូវហត់ ហត់តែឲ្យទឹកខាងក្រោម អ្នកឲ្យទឹកនឹងចលនាញាក់សាច់ដែរណា បាទ អេយើងទៅសារដែរ គាត់ថាអ្នកចូលចិត្តបដាល់លោកនៅថា តែថាទាំងស្រែក ទាំងហូរ ទាំងធ្វើចលនាកាយវិការ អត់មានសំចៃ អូ តាមតាមបង បាទ តាមលេងខ្មាស់អ្នកទស្សនា បាទ ជឿ សូមលេងគាត់អញ្ចឹងដែរ បាទ មើលដាច់យប់ មើលរហូតដល់ទោះទោះមើលវិញក៏មានដែរ អានេះគេថាហេតុតែគ្រប់ត្រូល ហេតុតែស្រឡាញ់ អាមិនទៅហើយ បង្គោលស ទៅបាទ 1 2 3 4 5 6 7 ឪឲ្យងើប 8 បារ៉ាកូន កូនថាអី បន្ត ឪឲ្យងើបទៅ ឲ្យងើបអាចាំត្រឡប់ចាំគិតទៀត ទៅទៅ ទៅសិន ធ្វើទៀត បាទ ឪឪមិនឲ្យវាយទេ បារ៉ាឲ្យងើប បារ៉ាកូនអ្នកវាយថាអីងើបសិនហើយ ឪឲ្យងើបហើយ មួយជើងអៀងឡៃ ដើរចូលទៀត បាទ បបពិសោធន៍ខៀវវាយត្រឹមតែ8ដងទេ បាទ ក្រហមវាយបាន10ដង ប្រមិនលើគ្នាប្រហែល មិនលើគ្នាប្រហែល តែមុំវាយបានប៉ុណ្ណឹង បាទ ដៃឆ្វេង បាទ សុំប៉ះដៃ ចាប់ទឹកទី3 ចាប់ទឹកទី3 ហាហត់ស្លប់ អើវាយឲ្យហត់ស្លប់ ប៉ុណ្ណេះឲ្យរៀងអាវ៉ាស្បត់ ផ្ដាំម៉ែ ផ្ដាំកូន ផ្ដាំឪ ផ្ដាំយាយ ផ្ដាំតា ហាត់មិនដល់វាយអញ្ចឹង អាដកចកាមន់ពៅ ដល់ពេលអញ្ចឹងទៅសើបងបងអ្នកជំនាន់មុនគាត់5 5ទឹកទៅ បាទ កីឡាស្រុកយើងឥឡូវបើវាយ5ទឹក ដេកបាយកង់ទាំងអស់ បង្គោលក្រហម ឡាំអេងឡៃ ឈ្នះកីឡាកម្មង្គលខៀវដោយពិន្ទុ